ត់នៅក្បែរហើយឆ្លងគ្រប់យ៉ាងយ៉ាងណាមិនប្រមឈប់ស្នេហ៍មានមែជីវិតខកគឺរឿងនេះទីគ្មានអ្វីល្អអត់ខ្ញុំមកតែមានចិត្តស្មោះប្រហែលគ្មានសង្ឃឹមជប់ស្នេហ៍ប៉ុន្តែជាមួយនឹងការផ្ដល់នៅសម្លេងគាំទ្រនឹងការសម្លេងហូដល់អ្នកខ្ញុំនៅក្នុងរាត្រីនេះជាមួយនឹង Tiger Street Football Festival 2018នៅក្នុងរាត្រីនេះផងដែរអូខេឥឡូវនេះចង់រំហើយណាចាចង់ខ្លាំងអត់ដូចអត់សូវខ្លាំងអូខេរំជាមួយខ្ញុំទាំងអស់គ្នាណា Yeah yeah Party tonight withI'm a
កំសាន្តជាមួយខ្ញុំនេះមិនអោយដូចយប់មុនឡើយមកភ័ក្របងប្អូនខ្ញុំអើយកុំនៅកន្លែងឡើងរំយប់នេះជាយប់ពិសេសអូយយើងជួបជុំគ្នាម្ដងយប់មិនសប្បាយខំឡងយប់នេះតែជាយ៉ាងណា Hey party tonight for you rom chung khni party tonight come on I will here party tonight we are there right here for you rom chung khni tang pro tang sai party tonight for you rom chung khni party tonight come on I will here party tonight we are there right here for you rom chung khni tang pro tang sai Now Sam Ria Here we go អរគុណណាស់អរគុណឥឡូវយើងផាធីជុំគ្នាបានអត់ចាចាអូខេអូខេអរគុណអរគុណចាអូខេឥឡូវចង់សុបាយបន្តទៀតទេចាចង់ខ្លាំងអត់ខ្លាំងអត់បើខ្លាំងជក់មកបាត់ទៀតណាសិតក្រពើបងហាំគិងក្រពយ៉ាងមិនអាចមានអ្នកថ្មីតែរូបថ្លៃ you never care មិនប្រដូចបងមានច្រើនលលោទេព្រោះល្មមស្នេហ៍មាន make you got me crazy this stupid love ជាប្រងខានខ្ញុំបានទេ you got me crazy ចង់តែស្នេហ៍គេក៏តាមចិត្ត oh you got me crazy យ៉ាងតែពីគួរតែរាប់អានគ្នាត្រឹមជីវិតព្រោះពេលនេះបងធ្វើឲ្យខ្ញុំស្ទើរតែឈួតចិត្ត
ាត្រឹមនឹងបានអត់ចាប់ត្រឹមនឹងបានទេបើអត់បានយកអូនទៅណាយកអូនទៅណាយកអូនទៅរំបាត់ពោះមកបាត់ទៀតហ៎នៅណាគេចង់បានខ្លះចាអាឡូសុំរំទាំងអស់គ្នាណាអូសុំទាំងអស់គ្នាអរគុណសម្រាប់ការគាំទ្រនៅក្នុងពេលនេះហើយនៅក្នុងរាត្រីនេះ